ែចាញ់កង់អត់ចង់វិលចាំយ៉ាងម៉េចធ្វើយ៉ាងនេះអូរយណាយើងអឺអានេះខ្លាច់លីសខ្លាច់លីសចាប់ហ៎យើងធ្វើផ្លូវហ៎ធ្វើផ្លូវតចិត្តហើយហើយយើងធ្វើតដើម្បីទៅកន្លែងដីឡូយើងគម្រោងធ្វើបូរីបាទឥឡូវឡានយាយមើលតរុយមកយកធ្លាក់បាទចាប់ទេជិះកិនតរុយយកក្លាប់ហ៎ជិះផ្អៀងហ៎ឡោះជួយយកឡោះអើយតោះជាប់បាត់មកមុខមើលរយអត់ជាប់បាត់ជាប់ហើយយើងឈប់តោះអូស្លាប់ណាអប់ពេលមួយមកជួយរញគូតិចមកពេលមួយឡានដល់ត្រៃប៉ុណ្ណឹងឯងអត់មានមើលត្រៃកង់ដល់ត្រៃប៉ុណ្ណឹងឯងមកត្រៃមើលមកធ្លាក់កន្លែងត្រៃអូដល់បែអានឹងគេដាក់ឲ្យគេដាក់ឲ្យហាងចូលនឹងគេដាក់ឲ្យចូលឲ្យទាញហីគេដាក់ឲ្យចូលទាញដូចអីនេះទាញហីជួយរបស់ផកអេននេះរឹងព្រឹសនេះមិញណានេះទាញហីតោះគេដាក់ឲ្យរញកាអូចាប់ណាទាញទៀតតើរញគូនខ្លះឲ្យខ្លះមកញ៉ាយកខ្សែចងមកតើតើខ្សែចងក៏បានដែរប៉ប៉ាត់ប៉ប៉ាត់តើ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 ប៉ប៉ាត់ទៀតមកអត់សើអត់សើអាចអឺប៉ាដល់ខ្សែដល់ខ្សែដល់ខ្សែប៉ាត់យីតកងនេះអើតោះយ៉ាត្រូវផ្លូវចុះមិនចឹងអូឡើងទៀតហ្នឹងឯងខំត្រយគេដល់ប៉ុណ្ណាណីឡានអើត្រង់ត្រយយ៉ាងវិញត្រយទៅផ្អៀងទៀតក៏មិនទៅបានហើយចាក់ហ្នឹងឯងអានោះគំរោងគេណាជួយដីនេះដាក់ទឹកទៅហាប់ប៉ះណា
វាបើកហើយហាប់ប៉ះណៃបងមកមានស្រុតហ្នឹង